លក់ដាច់រាល់ថ្ងៃតែនៅពេលត្រូវទិញទំនិញចូលស្តុកនិងបើកប្រាក់ខែបុគ្គលិកបែរជាមានសាច់ប្រាក់នៅក្នុងដៃទៅវិញបងប្អូនម្ចាស់អាជីវកម្មជាច្រើនកំពុងតែជួបប្រទះនឹងបញ្ហាប្រឈមដ៏ឈឺក្បាលមួយនេះមែនទេម្ចាស់សហគ្រាសជាច្រើនជឿជាក់ថាឲ្យតែមានប្រាក់ចំណេញណាដឹងតែមានសុវត្ថិភាពហើយប៉ុន្តែនៅក្នុងទស្សនវិជ្ជាជាក់ស្ដែងអាជីវកម្មអាចប្រឈមនឹងការដួលរលំបើសិនបើខ្វះខាតលំហូរសាច់ប្រាក់ក្នុងការបង្វិលប្រចាំថ្ងៃដើម្បីរក្សាលំហូរសាច់ប្រាក់ឲ្យមានភាពវិជ្ជមានម្ចាស់អាជីវកម្មគួរតែទី1កត់ត្រានិងព្យាករណ៍លំហូរប្រាក់ចេញចូលប្រចាំថ្ងៃឲ្យបានហ្មត់ចត់ទី2កំណត់លក្ខខណ្ឌនិងរយៈពេលប្រមូលប្រាក់ពីអតិថិជនឲ្យបានច្បាស់លាស់ទី3មានកញ្ចប់ហិរញ្ញប្បទានបំរុងដើម្បីជួយសម្រួលដល់ស្ថានភាពបន្ទាន់ធនាគារ SME យល់ច្បាស់ពីតម្រូវការសាច់ប្រាក់បង្វិលរបស់លោកអ្នកយើងមានដំណោះស្រាយឥណទានទុនបង្វិលជាមួយនឹងអត្រាការប្រាក់ទាបដើម្បីជួយសម្រួលដល់ខ្សែសង្វាក់ផលិតកម្មនិងអាជីវកម្មរបស់លោកអ្នកដំណើរការទៅមុខយ៉ាងរលូននិងគ្មានការរអាក់រអួលសម្រាប់ព័ត៌មានបន្ថែមនិងការប្រឹក្សាយោបល់អំពីផែនការអាជីវកម្មរបស់លោកអ្នកដែលឥតគិតថ្លៃសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ096 811 1118។